មិត្តរទេសិកជនស្វាគមន៍មកកាន់នីតិស្វែងយល់ពីសកម្មភាពផ្សេងៗនៅជុំវិញពិភពលោករបស់ទ្រទោ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Samsung Technology ទស្សនិកជនយើងចូលទៅទស្សនាវីដេអូទី1គឺតាក់ទងទៅនឹងបរិសនៅឈីលីដែលមានជំនាញវឹកហាត់សត្វឆ្កែបានចាប់ផ្ដើមបង្រៀនកូនឆ្កែពីការធ្វើបេសកកម្មមានដឹងទេថាកូនឆ្កែទាំងនោះជាច្រើនគឺមកពីជួរទាហាននៅប្រទេសឈីលីទេពួកវាគឺជាសមាជិកថ្មីរបស់មន្ត្រីប៉ូលីសនៅអង្គភាពវឹកហាត់ឆ្កែនៅពេលកូនឆ្កែបានកើតមកភ្លាមៗពួកវាត្រូវបានគេបណ្ដុះបណ្ដាលឲ្យពង្រឹងចំណេះជំនាញនៅសាលាហ្វឹកហ្វឺនប៉ូលីសហ្វាលីនីនៃតំបន់ Carabineros ប្រទេសឈីលីដើម្បីចាប់ផ្ដើមការហ្វឹកហាត់របស់ពួកវាឲ្យក្លាយជាឆ្កែរបស់ប៉ូលីសប្រកបទៅដោយសមត្ថភាពពួកវានឹងត្រូវមានភារកិច្ចប្រយុទ្ធតបតទៅនឹងខ្មាំងសត្រូវការរុករកគ្រឿងញៀននិងការការពារនៃការបំផ្ទុះនៅតាមព្រំដែននិងបេសកកម្មសង្គ្រោះនៅពេលមានឧក្រិដ្ឋកម្មកើតឡើងផ្សេងៗអេជូដូផារ៉ាគ្រូបង្ហាត់ម្នាក់នៅសាលាហ្វឹកហាត់ប៉ូលីសបាននិយាយថាយើងអាចប្រាប់អ្នកបាននៅក្នុងពេលឆាប់ៗថាតើឆ្កែមានលក្ខខណ្ឌគ្រប់គ្រាន់អាចធ្វើការមួយនេះបានឬអត់បន្ទាប់ពីវាមានកំណើតចេញមកក្រៅហើយយើងអាចកំណត់បានថាតើសត្វឆ្កែវានឹងមានសមត្ថភាពធ្វើដល់កម្រិតនេះបានឬអាចធ្វើទៅដល់កម្រិតខ្ពស់ជាងនេះឬល្អជាងនេះបែបណារួចបណ្ដោះបណ្ដាពួកវាទៅតាមនឹងឆ្កែចំនួន200ក្បាលគឺពិតជាទទួលបានការហ្វឹកហាត់នៅឯសាលា Santiago ចំណែកឯឆ្កែប្រហែល20ក្បាលទៀតបានបញ្ចប់ការហ្វឹកហាត់នៅឆ្នាំ2018នេះប្រិមត្តរទេសិកជនយើងបន្តទៅទស្សនាជាមួយនឹងវីដេអូទី2គឺបង្ហាញអំពីសកម្មភាពរបស់នារីម្នាក់ជួយស្ត្រីម្នាក់ក្នុងការរើសក្រដាសប្រាក់ដែលត្រូវខ្ចោលបក់នៅឯភូមិខាងកើតប្រទេសចិននារីមានចិត្តសប្បុរសម្នាក់បានជួយស្ត្រីម្នាក់ដោយជួយរើសប្រាក់ដែលត្រូវបានខ្ចោលបក់បោកដោយខ្ចោលនៅក្នុងទីក្រុងជៀនអានខេត្តចាន់ដុងនៅភូមិខាងកើតប្រទេសចិនស្ត្រីនោះនោះមានប្រាក់ចំនួន 2,300 យេនមុនពេលដែលគាត់រៀបចំទៅមន្ទីរពេទ្យខ្ចោលបានបោកបក់លុយឲ្យខ្ចាត់ខ្ចាយដីប៉ៃពេញដីគណៈដែលស្ត្រីនោះនេះបានទុកដាក់សម្ភារៈរញ៉េរញ៉ៃនៅក្នុងកាបូបអ្នកធ្វើដំណើរបានឈប់ដើម្បីជួយនាងឬលុយទាំងនោះប្រិមត្តរទេសិកជនបន្ទាប់ពីលោកអ្នកបានតាមដានទស្សនាវីដេអូផ្លៃរបស់យើងចំនួន2រួចមកហើយនោះខណៈនេះទស្សនាជាមួយវីដេអូទី3គឺយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមអវកាសអេជីននិក2អ្នកមានសុវត្ថិភាពបន្ទាប់ពីរុស្ស៊ីបរាជ័យក្នុងការបាញ់គ្រាប់រុយកែតនៅស្ថានីយ៍អវកាសអន្តរជាតិបន្ទាប់ពីបរាជ័យនៅក្នុងការបាញ់គ្រាប់រុយកែតទៅស្ថានីយ៍យានអវកាសអន្តរជាតិកាលពីពេលថ្មីៗនេះអវកាសយានិច2នាក់មិនមានគ្រោះថ្នាក់ប៉ះពាល់ទៅដល់អាយុជីវិតនោះទេក្របរកែតប្រភេទ Soyuz ដែលពួកគេបានបង្ហោះនៅទីនោះពេលបង្ហោះចេញទៅមិនដំណើរការរយៈពេលប្រហែលជា2នាទីបន្ទាប់ពីការផ្ទុះចេញទៅលើអវកាសជាសំណាងល្អអវកាសចរទាំង2រូបនេះអាចចោះចតដោយសុវត្ថិភាពនៅកាសាក់ស្ថានដែលមានចម្ងាយប្រមាណជា2ឬ300គីឡូម៉ែត្រភាគខាងជើងនៃទីក្រុងបៃឈូ